Hey, so today we are talking about Xiaomi Mi 11 Lite. ចឹងទៅលើវីដេអូដែលថតចេញពីកាមេរ៉ាខាងមុខនេះវាអាចធ្វើបានក្នុងកម្រិតមួយពាន់បីសិបល្បឿនសាមសិបទៅហកសិបហ្វ្រេមក្រាន់តែថាប្លង់ដែលថតចេញមកវាឃើញរាងណែនបន្តិចវាក្របចូលខ្លាំងអានេះខ្ញុំឆុងដៃរៀងវែងផងហើយគេធ្វើបែបនេះដោយសារគេចង់កាត់កងទៅលើការរក្សាលំនឹងឲ្យបានហ្នឹងវាតុបបានល្អក្រាន់បើហើយពន្លឺក៏ដូចជាពណ៌ដល់បានស្រស់ក៏ដូចជាការស្រុបសម្លេងក៏ស្រុបបានច្បាស់ផងដែរអញ្ចឹងវាអាចថាជាការកាត់
megapixel aperture 1.8 ទំហំ 26 មីលីម៉ែត្រ lens ទូលាយ 8 megapixel aperture 2.2 និង lens macro 5 megapixel មួយទៀត
ແຈ່ខ្ញុំនិយាយច្រើនដងហើយថាបើដាក់ម៉ាក្រូវាគួរតែបែបនេះទៅអាចប្រកាសមិនមែនដាក់ពី megapixel មកឲ្យតែឡើងចំនួនក្របនោះទេហើយការថតម៉ាក្រូលើមី 1.8 megapixel ទៀតផងគ្រាន់តែលំនឹងវានៅទុកមិនទាន់បាននឹង ខ្ញុំ ពេញចិត្ត ច្រើន វាឃើញមកច្បាស់ detail វាក៏ឃើញពេញ dynamic range វាក៏ទីបានខ្ពស់ និងមានស្នាមអុចតិច នៅកន្លែងដែលមានស្រមោលផងដែរ ទាំងកន្លែងពន្លឺទាប វានៅរក្សាពណ៌បានដិតស្រស់ និងមិនសូវឃើញស្នាមអុច ឡើងរំខានខ្លាំងនោះទេ ហើយណៃ mode វាទៀមទាពេលពី 2 ទៅ 3 សេកុងដើម្បី process ចេញ បើទោះពន្លឺវាទាញមិនភ្លឺខុសពីការថតបែប auto ច្រើន តែវាឆាប់ស្នាមកាមេរ៉ាថតឡើងត្រេះច្បាស់ និងបំបាត់ស្នាមអុចបានខ្ពស់ទៀតផង ឡានដាំនេះក៏អាចប្រើជាមុខងារ portrait ដែរ វាអាចសម្គាល់ទាំងមនុស្ស និងសម្គាល់ទាំងវត្ថុ ពេលផុសខុសត្រូវ វាកាត់ស្នាមកាមេរ៉ារូបភាព បានច្បាស់ល្អគួរសម តែពេលខ្លះ វាក៏មានភាពច្រឡំ សម្គាល់មិនបានច្បាស់ដូចគ្នា មកវីដេអូ 4K វាអាចថតចេញបានតែពីឡានដាំទេ ចំណែកឡានទូលាយ នៅជាប់ត្រឹម 1080px ហើយ 4K លើនេះវាទប់លំនឹងបាននឹងល្អ យើងអាចងាករ៉េដល់មិនបារម្ភពីស្នាមទាក់ឡើយ ពន្លឺវាស្រូបបានភ្លឺច្បាស់ ពណ៌ផលិតបានស្រស់ ក្រាន់តែស្នាមអុចវានៅមានកាត់ឡើងក្នុងផ្នែកដែលមានស្រមោល ហើយ contrast ពេលខ្លះក៏រុញរៀងលើសបន្តិចផងដែរ តែយ៉ាងណា កញ្ចប់កាមេរ៉ានិងគុណភាពពណ៌នេះគឺពិតជាមិនងាយរកបានលើទូរស័ព្ទ $300 នោះទេ Mi 11 Lite ដើរដោយ Android 11 នៅ SPY MIUI 12 ដោយទូរស័ព្ទ Xiaomi ដតៃដែលចេញក្នុងពេលនេះដែរ ខ្ញុំជឿថាគ្នាយើងប្រកាសជាដឹងច្បាស់ដូចថ្ងៃអញ្ចឹង របៀបប្រើនិងមុខងារវាគឺមិនខុសគ្នាពី Mi 11 និង Redmi Note 10 ដែលខ្ញុំទៅបង្ហាញនោះទេ ទាំង always on display ទាំង game mode និងរបស់ដំណឹងខាងលើ ហើយកម្មវិធីនិង game មិនចាំបាច់មួយចំនួន នៅមានឃើញដំឡើងមកស្រាប់ដូចគ្នា គ្រាន់តែថាយើងអាចលុបវាឬ uninstall វាចេញវិញបាន អ្វីដែលបញ្ជាក់ម៉ាស៊ីនក្នុងនឹងគឺ chip Snapdragon 732G ទំហំ 8 nanometer GPU Adreno 618 RAM 8GB LPDDR4X ជាមួយទំហំផ្ទុក 128GB UFS 2.2 បូកចូលគ្នាកម្លាំងប៉ុននេះ វាស្ថិតនៅក្នុងកម្រិតល្មមមួយ ពិន្ទុ AnTuTu វាទាញបាន 27,000 ជាង អញ្ចឹងយើងអាចទាញដឹង សម្រាប់ការប្រើលើការងារទូទៅ ប៉ុននេះវាគ្រប់គ្រាន់ទាំងការគ្រប់គ្រងមេនុយ OK រហ័ស ចេញចូលកម្មវិធីលឿន និងចុចថតរូបលើកាមេរ៉ា កណនី process តាន់ចិត្តដែរ និយាយរួមកម្លាំងប៉ុណ្ណឹងមិនធ្វើឲ្យយើងខកចិត្តទេ តែបើចូលមកផ្នែក game យើងប្រកាសជាត្រូវថយ setting មកមធ្យមហើយដើម្បីអាចលេង PUBG ក្នុង frame rate បាន ចំណែក Mobile Legend VIO graphic ខ្ពស់បាន TLR ដូចគ្នា រីឯកម្ដៅលេងលើកន្លះម៉ោងឡើងទៅ យើងអាចស្ទាបដឹង hit វាឡើងចេញមកខាងក្រៅបន្តិច គ្រាន់តែវាមិនក្តៅលើសរហូតចង់ឲ្យយើងដាក់វាចុះនោះទេ ណាមួយ មុខងារ game mode វាក៏នៅរក្សាល្បឿនឲ្យ boost បានថែម មិនធ្លាក់មកវិញដែរ បើទោះជាពេលយើងលេងវាជាប់យូរក៏ដោយ សម្រាប់ខ្ញុំ Mi 11 Lite មិនមែនជាទូរស័ព្ទឆ្លាតដែលខ្ញុំពិបាកក្នុងការណែនាំឡើយ ជាពិសេសសម្រាប់អ្នកដែលចង់ចាយតិច តែទទួលបានមកវិញច្រើន ព្រោះចំណុចខ្សោយវា ងាយនឹងលេចបាត់ដោយសារ ចំណុចខ្លាំងរបស់វា លេចធ្លោមកវិញច្រើនផងដែរ ទាំងរូបរាងប្រណិតស្ដើងស្អាត ទាំងអេក្រង់ AMOLED ច្បាស់លឿនដិតស្រស់ Speaker លាន់ពីរោះពីរគ្រាប់ និងកម្លាំងសាក 33 W ក៏ដូចជាម៉ាស៊ីនដែលខ្លាំងសមរម្យអាចអស់គ្រប់ការងារទំហំជាច្រើនបានផងដែរ គ្រាន់តែថាបើ Xiaomi បំពាក់ chip វា ឲ្យខ្ពស់ជាងនេះបន្តិច វាប្រកាសជាកាន់តែល្អយ៉ាវាប្រកាសជាកាន់តែល្អជាងនេះ អូខេ អរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះ ដូចរាល់ដងអ្នកទាំងអស់គ្នាអាចមកកាន់តេស្ត Mi 11 Lite នៅតាមម៉ោរបស់យើងបន្ថែមបាន ហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត